មិនភ្លេចឡើយទាហានមុខខៀវកម្ពុជាឈរជើងនៅអាហ្វ្រិកកណ្ដាលវិចនំអន្សមបង្ហាញបរទេសបានស្គាល់មានការចាប់អារម្មណ៍ជាខ្លាំងនៅទឹកដីអាហ្វ្រិកកណ្ដាលបន្ទាប់ពីទាហានមុខខៀវកម្ពុជាបានវិចនំអន្សមធ្វើសកម្មភាពក្រងស្បូវប្រក់ស្លឹកធ្វើទៀននិងសកម្មភាពបញ្ចូលថ្មទូរស័ព្ទជាដើមប្រកាសណាស់តាមរយៈវីដេអូឃ្លីបមួយចំនួនដែលចែកចាយដោយបងប្អូនទាហានមុខខៀវខ្មែរបានបង្ហាញនៅមុខរបរផ្លែកៗរបស់បងប្អូនជនជាតិអាហ្វ្រិកកណ្ដាលលក់ដូរនៅផ្សារនោះវីដេអូគឺត្រូវបានថតនិងចែកចាយដោយទាហានមុខខៀវកម្ពុជាដែលកំពុងបំពេញបេសកកម្មរបស់អង្គការសហប្រជាជាតិនៅសាធារណរដ្ឋអាហ្វ្រិកកណ្ដាលវីដេអូដែលបង្ហាញប្រជាជនអាហ្វ្រិកកណ្ដាលលក់ដូរនៅផ្សារនិងអាចនិយាយភាសាខ្មែរបានខ្លះៗនោះបានសាងភាពភ្ញាក់ផ្អើលមួយដោយទាហានមុខខៀវកម្ពុជាបង្រៀនប្រជាជនដែលរស់នៅក្នុងតំបន់នោះរៀននិយាយភាសាខ្មែរតាក់ទងនឹងដាំដំណាំហូបផ្លែផ្សេងៗដោយប្រជាជនអាហ្វ្រិកកណ្ដាលដែលកំពុងលក់ដូរនៅផ្សារនៃតំបន់នោះពិតជារស់រាយរាក់ទាក់ចំពោះទាហានមុខខៀវកម្ពុជាដែលកំពុងបំពេញបេសកកម្មមនុស្សធម៌និងរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិលើពីនេះក្រៅពីការលក់ដូរនៅផ្សាររបស់បងប្អូនអាហ្វ្រិកកណ្ដាលទាហានមុខខៀវកម្ពុជាលោកស៊ុនរ៉ាឌីក៏បង្ហាញមុខរបរផ្លែកមួយទៀតគឺការសាក់ថ្មទូរស័ព្ទនិងសកម្មភាពផ្សេងៗរបស់កងកម្លាំងមុខខៀវនិងប្រជាជនអាហ្វ្រិកកណ្ដាលដែលរស់នៅតំបន់នោះតាមរយៈបទសម្ភាសន៍ជាមួយសារព័ត៌មាននៅក្នុងស្រុកដោយលោកស៊ុនរ៉ាឌីបានជម្រាបជូនថាបងប្អូនជាតិអាហ្វ្រិកដែលរស់នៅក្នុងតំបន់អាហ្វ្រិកកណ្ដាលនេះពិតជារស់រាយរាក់ទាក់ដោយពួកគាត់តែងនិយាយលេងសើចជាមួយបងប្អូនខ្មែរយើងដោយគ្មានការប្រកាន់ពូជសាសន៍ឬពណ៌សម្បុរអ្វីនោះទេពលគឺរាប់អានគ្នាដូចបងប្អូនលោកស៊ុនរ៉ាឌីដែលស្ថិតក្នុងវ័យ39ឆ្នាំមានស្រុកកំណើតនៅខេត្តកំពង់ស្ពឺលោកបន្តថាមូលហេតុដែលវិចនំអន្សមនោះគឺឲ្យតែដល់រដូវបន្ទានលោកនឹងទាញមុខខៀវផ្សេងទៀតវិចនំដើម្បីសែនឲ្យវិចក្នុងឱកាសបុណ្យចូលឆ្នាំភ្ជុំបិណ្ឌឬបុណ្យចូលវស្សាជាដើមនោះព្រោះអាហ្វ្រិកកណ្ដាលគ្មានវត្តអារាមនោះទេហើយសម្រាប់ការរស់នៅទីនេះគឺស្រួលព្រោះប្រជាជនអាហ្វ្រិកមិនមានការរើអើងនោះឡើយលោកស៊ុនរ៉ាឌីដែលជាកងទ័ពមុខខៀវបម្រើការងារកងទ័ពការពារសន្តិសុខអង្គការសហប្រជាជាតិបានលើកឡើងបន្តថានៅអាហ្វ្រិកកណ្ដាលគឺមានការលក់ដូរនៅទីផ្សារគួរឲ្យចាប់អារម្មណ៍ច្រើនពិសេសក្រៅពីការលក់ដូរនៅរបស់របរតូចៗដូចជាផ្លែឈើហូបផ្លែនោះគឺមានដូចជាមុខរបរគួរឲ្យចាប់អារម្មណ៍មួយទៀតគឺការសាក់ថ្មទូរស័ព្ទដោយប្អូនណាដែលចង់សាក់ថ្មអាចធ្វើការសាក់បានដោយការសាក់ថ្មទូរស័ព្ទមួយគ្រឿងគឺគិតតម្លៃ150ស៊ីហ្វាឬប្រហែល1000រៀលលុយខ្មែរលោកស៊ុនរ៉ាឌីដែលមានស្រុកកំណើតនៅខេត្តកំពង់ស្ពឺបានបន្តថានៅតំបន់អាហ្វ្រិកកណ្ដាលនៃទីក្រុងបៀលដែលលោកបានបង្ហាញសកម្មភាពលក់ដូរនិងការរស់នៅរបស់ប្រជាជនអាហ្វ្រិកកណ្ដាលនេះគឺការរស់នៅមានការខ្វះខាតអគ្គិសនីប្រើប្រាស់ដូចជាការសាកថ្មនេះជាដើមដោយបងប្អូនក្រីក្រមិនមានសូឡាប្រើគឺតែងយកទូរស័ព្ទមកបញ្ចូលថ្មនិងនៅពេលយប់ត្រូវដុតអុសដើម្បីបំភ្លឺនាពេលរាត្រីតែសម្រាប់ដែលអ្នកមានធនធានសមល្មមគឺគេដាក់សូឡាសម្រាប់ប្រើប្រាស់ជាប្រចាំថ្ងៃទន្ទឹមនឹងការខ្វះខាតរបស់បងប្អូនអាហ្វ្រិកកណ្ដាលដែលរស់នៅទីក្រុងបៀលលោកបានបន្ថែមថាសម្រាប់កងទ័ពមុខខៀវមិនមានការលំបាកច្រើននោះទេព្រោះមានការគិតគូរពីប្រមុខរាជរដ្ឋាភិបាលកម្ពុជាដូច្នេះបងប្អូនកងទ័ពមុខខៀវដែលមានចំនួន200នាក់គឺមានការហូបចុកគ្រប់គ្រាន់និងការរស់នៅមានភាពល្អប្រសើរលោកស៊ុនរ៉ាឌីដែលមានឋានៈសាជាពលបាលឯកជំនាញបុគ្គលិកបើកបរឡានសណ្ដោង40តោនលោកពិតជាស្រឡាញ់ការងារកងទ័ពនេះណាស់ដោយលោកបានរួមរស់រក្សាសន្តិភាពជូនជាតិនិងរស់ក្រោមម្លប់សន្តិភាពរបស់រាជរដ្ឋាភិបាលកម្ពុជាលោកស៊ុនរ៉ាឌីដែលមានឪពុកនិងបងប្អូនបម្រើការងារជាកងទ័ពដែរនោះបានបន្ថែមថាលោកពិតជានឹករលឹកមាតុភូមិរបស់លោកជាខ្លាំងដោយក្នុងរយៈពេល1ឆ្នាំលោកបានមកលេងផ្ទះជួបជុំពុកម្ដាយម្ដងចំណែកឯតាក់ទងនឹងការប្រើប្រាស់ភាសានៅតំបន់អាហ្វ្រិកកណ្ដាល
ានលោកនិយាយភាសាបារាំងភាសាអង់គ្លេសភាសាវណ្ដានិងភាសាសង្គូជាភាសាដើមរបស់ជនជាតិអាហ្វ្រិកកណ្ដាលជាដើមជាចុងក្រោយលោកពិតជាអរគុណខ្លាំងណាស់ចំពោះការគាំទ្រវីដេអូផ្សេងៗដែលរូបលោកបានផ្ដិតយករូបភាពរបស់ការរស់នៅប្រជាជនអាហ្វ្រិកកណ្ដាលហើយលោកក៏សូមអធិស្ឋានពីសំណាក់បងប្អូនខ្មែរដែលបានទស្សនាវីដេអូរបស់លោកក្នុងករណីបើមានការខុសឆ្គងឬលើសលួសណាមួយនោះប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ